ច្ប <Adams> ាប <Christina> ់សូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្តបណ្ឌប៉ដាប៊ីនមួយទៀតមកដែលមានចំណងជើងថាឆេះឃ្លាំងស្តុករោងកានិងគ្រឿងតំប៉ែងស្ថិតក្បែរករសាំងអស់ប្រមាណ150000ដុល្លារបាទអស់ច្រើនបាទបាទឃ្លាំងស្តុករោងតកានិងគ្រឿង រៀបចំតបតែងក្នុងពិធីមង្គលការនឹងបွန်ផ្សេងផ្សេងត្រូវបានគីភ័យឆាតឆេះអស់ប្រមាណជាជាង1ម៉ោងបំដាលឲ្យរងការខូចខាតទាំងស្រុងរួមជាមួយនឹងរថយន្ត2គ្រឿងនិងម៉ូតូ2គ្រឿងកិតជាប្រាក់ប្រមាណជា15,000ដុល្លារហើយភ្លើងបានឆេះរៀលដាលទៅឃ្លាំងស្តុកដែកអន្ទាបានអស់ប្រមាណជា50%បាននឹងឆេះរៀលចិញ្ចាំងផ្ទះ អ្នកចិញ្ចឹមខាងបងដែរសម្រាប់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោងប្រមាណជា11:15នាទីព្រឹកថ្ងៃទី6ខែកក្កដាឆ្នាំ2021នៅចំណុចផ្ទះលេខ15ផ្លូវលំភូមិ4សង្កាត់ច្រាំងចម្រេះទី1ខណ្ឌរស័យកែវរាជធានីភ្នំពេញនៅក្នុងហេតុការណ៍នោះរថយន្តពន្លត់អគ្គីភ័យជាច្រើនគ្រឿងបានទៅអន្តរការមបាញ់ពន្លត់ កលៀងដែលត្រូវភ្លើងឆាតចេះនោះត្រូវបាននគរបាលបិទដឹងថាមានទំហំប្រមាណជា16 * 23ម៉ែត្រប្រកអឺនឹងបាំងបាត់ដោយសាំងកសៃដែលមានម្ចាស់ឈ្មោះអ៊ុនសុកឈន់បាទភេទប្រុសអាយុ32ឆ្នាំមករបររកស៊ីធ្វើរោងការនឹងរៀបចំតបតែងក្នុងវិធីមង្គលការបាទមានលំនៅបរិយាកេឡាសំតោះអឺបរិយា ឡាយគងបាទនៅបរិយឡាយគងសង្កាត់ច្រាំងចម្រេះទី2ខណ្ឌរស័យកៅបាទតាមព័ត៌មានឲ្យដឹងថាមុនពេលកាត់ហេតម្ចាស់ពុំបាននៅក្នុងឃ្លាំងនឹងឡាយបាទគឺនៅសល់តែកម្មករចំនួន3នាក់បាទស្រាប់តែភ្លើងបានឆាបឆេះឡើងពេញបន្ទុកនិងឆេះរាវដាលយ៉ាងសន្ធោសន្ធៅហើយឆេះរាវដាលយ៉ាងឆាប់រហ័សទៅគ្រឿងតបតែងរងតែម្ដង បាទតាកិនទៅនឹងការកើតបាទមានអគិភ័យនេះត្រូវបានកម្មកតាឲ្យដល់ថាបណ្ដាលមកពីទុសសេះផ្សែងចេញពីបន្ទប់ទី2របស់កម្មកតាស្នាក់នៅហើយបានឆេះរាលដាលទៅអសម្ប្រៈទាំងមូលបាទដោយសារតែគ្រឿងតបតែងបាទរថយន្តម៉ូតូនិងកំរាលព្រំរួមបាទទាំងអសម្ប្រៈងាយឆេះបាទ បានឆាតឆេះយ៉ាងសន្ធោសន្ធៅអស់រយៈពេលជាង1ម៉ោងបានទៅពប់ស្កាត់បានតាមនគរបាលការិយាល័យបងកាបណ្ឌិតអគីភ័យនឹងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាននឹងដឹងថានៅក្នុងហេតុការណ៍អគីភ័យនេះរថយន្តពន្លត់អគីភ័យចំនួន22គ្រឿងទៅអន្តរាគមបាញ់ពន្លត់ក្នុងនោះបានរថយន្តនៃការិយាល័យអគីភ័យចំនួន18គ្រឿង រថយន្តកសោមហាផ្ទៃមួយគ្រឿងរថយន្តសាលាខណ្ឌរសីការចំនួនមួយគ្រឿងរថយន្តក្រុមហ៊ុនស្រាបៀកម្ពុជាមួយគ្រឿងនិងរថយន្តក្រុមហ៊ុន프레인អន្តរៈសាវិមិចមួយគ្រឿងបាទបានបាញ់ពន្លត់អស់ប្រមាណជាបាទ1ម៉ោងបាទហើយភ្លើងក៏បានរលត់ទៅវិញនៅវេលាម៉ោងប្រមាណជា12:55នាទីស្របពេលដែលភ្លើងធ្លះបាទតោះបីអឺជាយ៉ាងបាទតោះបីជាយ៉ាងណាបាទភ្លើងបានឆាប់ចេះ បាទគឺត្រងការបាទខោចខាតទាំងស្រុងទៅហើយបាទបាទហើយរបស់ផ្សេងទៀតរួមជាមួយនឹងរថយន្តបាទចំនួន2គ្រឿងនិងម៉ូតូចំនួន2គ្រឿងទាំងស្រុងបាទគឺឆេះស្អុះលេងត្បងបាទព្រមទាំងឆេះរៀលដាលទៅឃ្លាំងស្តុកដែរជន្ទាបាទដៃជន្ទា ទំហំប្រហែលជា12គុណនឹង23ម៉ែត្រអស់ប្រហែលជា50%ទៀតបាទនឹងឆេះរៀលរៀលជញ្ជាំងផ្ទះនេះជិតខាងបាទរលរលបាទរលរលផ្ទះនេះជិតខាងមួយខ្នងអស់ប្រហែលជា10%បាទទៅបីជាយ៉ាងណាខ្ញុំបំដាលឲ្យមានមនុស្សរងគ្រោះក្នុងដំណ័យបាទតាមម្ចាស់អឺក្លៀងដើមបាទក្លៀងដើមភ្លើងបាទម្ចាស់ ម្ចាស់ក្លៀងដើមភ្លើងបាទបានឲ្យដឹងថាអគីភ័យបានបំផ្លាញសម្ភារៈគិតជាប្រាក់បាទប្រហែលជា150000ដុល្លារបាទសរុបទាំងអស់បាទគឺគួរសមដែរបាទបាទអញ្ចឹងគួរតែបងប្អូនបាទមានការប្រុងប្រយ័ត្នមែនទែនបាទចំពោះបាទភ្លើងអគិសនីនេះបាទបើសិនជាយើងធ្វេសប្រហែសបាទវាអាចនឹងផ្ទុះឆេះបាទ តອບសម្បន្ទខ្លួនឯងហើយរីលតរណេដតៃទៀតបាទបាទអរគុណចំពោះការតាមដានទេសនារបស់ព្រះម្ចាស់ពុកម៉ែបងប្អូននិងលោកតាទាំងអស់បាទហើយសម្រាប់ព័ត៌មាននេះចាប់ត្រឹមប៉ុណ្្នឹងបាទហើយជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ